អូយបងប្អូនមើលណូអីម្លឹងម្លឹងតលតែឃើញមិនដឹងថាទឹកដៃមិនធម្មតាទេលោកអូយ បាយយក12000ហ្នឹង 62000នេះមួយកណោ ច្រើន តាពាំងនេះមួយថងតែ10000ហ្នឹងហើយអានេះមួយថងតែ25000ឯណាខ្ទឹមសបានឡើង5គីឡូហើយអានេះម៉ានបង 10000 នេះមួយថងតែ10000នេះណាយើងធ្វើគីមឈីលក់ចែកអ្នកភូមិញ៉ាំអត់ធ្វើចែកអ្នកភូមិញ៉ាំហើយនេះយើងអាចយកឆ្ពងបានទៀតនិយាយទៅមានប្រយោជន៍ ចឹងកុំនិយាយនិយាយប្រយ័ត្នតិច គេដូចជាប់និយាយដើមកាមេរ៉ាទៅបាក់តិចចូលសលេង ថ្ងៃលិចរៀបលិចស្អាត ជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅក្នុងវីដេអូ YouTube របស់នាងខ្ញុំអូនកា TV និងវីដេអូ YouTube របស់ឌីពិសីចាអឺជាសៃថ្ងៃនេះយើងមកកន្លែងណាយើងមកធ្វើអី មកសាពូពុយយើងមកទិញបន្លែធ្វើអឺជ្រក់ គីមឈី ជ្រក់គីមឈីហើយ ហើយនឹង នឹងជ្រក់តាពាំងព្រិច កាពាំងព្រិច ហ្នឹងហើយពង អ តន់ប្រែនណាហ្នឹងណា ចាតែយើងអត់ទាន់បានទៅទេដោយសារតែជិះមកតាមផ្លូវគឺថាយើងឃើញនេះបងប្អូន វាស្រែ អឺវាស្រែវាស្រូវណាមកកោបវាអឺកោបក្លិនស្រូវពេកមានណានាំគ្នាចាស់មកស្រូបបរិយាកាសបែបធម្មជាតិអញ្ចេះសិនហើយចាំយើងទៅទិញបន្លែទាំងអស់គ្នាព្រោះដោយសារតែថ្ងៃនេះនិយាយទៅខ្ញុំលើកទី1មកបង្ហាញពីសារភូពុយឲ្យបងប្អូនបានមើលណាហើយក៏ពឹងលើនេះខាងនេះម្ចាស់ទឹកម្ចាស់ដីម្ចាស់ស្រុកម្ចាស់ស្រុកឯងអ្នកនៅបាត់ដំបងព្រោះនេះខ្ញុំនៅភ្នំពេញឯងអញ្ចឹងមានអីសួរគាត់ឯងបងនៅផ្សារភូពុយភិកច្រើនពេលព្រឹកអីចាប់ពីម៉ោងប៉ុន្មានទៅបានមានបន្លែគេយកមក អឺភាកច្រើនចាប់ពីម៉ោង11 12ទៅវាស្រួលបន្លែធម្មជាតិមកពីតាមភូមិមកពីអីចឹងណាអូន អូអញ្ចឹងបានន័យថាបន្លែអឺដែលដែលនៅផ្សារភូពុយហ្នឹងគឺភាគច្រើនយកមកពី តាមភូមិ ភូមិស្រុកនៅក្នុងខេត្តបាត់ដំបង ហ្នឹង យើងណា ហើយហ្នឹងហើយ អូមិនមែនជារបស់ដែលយកពី អត់ទេ ខាងក្រៅទេណា អត់ទេ អូ ហើយបន្លែល្អល្អធំ ខ្ញុំឃើញធំចង់និយាយថាគ្រាន់តែទៅដល់វ៉ាវហ្មងបងប្អូនចាំមើលពេលដែលទៅដល់នៅបង្ហាញឲ្យបងប្អូនបានឃើញថានៅផ្សារភូពុយដូចផ្សារ ដើមកោ ចាដូចផ្សារដើមកោផ្សារនាគមាសដែលផ្សារដែលលក់បន្លែផ្លែឈើធំនៅក្នុងភ្នំពេញហ៎បងនៅទៅតែផ្សារដើមកោផ្សារនាគមាស ធ្លាប់កាលពីមុននៅភ្នំពេញទៅឡើងសាតាសាហ្នឹងឯង អូខ្ញុំហ៎បើខ្ញុំចៃសាដើមកោហើយសានិមីហើយដោយសារកាលមុនខ្ញុំលក់ម្ហូបអញ្ចឹងខ្ញុំងើបម៉ោង2ម៉ោង3អីទៅទិញពីយប់ អូ ភាគច្រើនម៉ោងនៅសាដើមកោម៉ោង2កន្លះ3អីហ្នឹងបន្លែផ្លែឈើឲ្យចូលមកច្រើនហើយចាហើយទិញបានធូរថ្លៃនេះបងប្អូនតែសំខាន់មើលតែសភាពខាងក្រោយវ៉ាវហ៎បង វ៉ាវ ម្ដងនេះស្លាស់មុខស្លាស់មាត់ហ្នឹងណា ក្អូបក្អូប ក្អូបក្លិនស្រូវ ក្អូបក្លិនស្រូវនិយាយ ចា មែនក្អូប ហើយសំខាន់មិញយើងជិះតាមផ្លូវឃើញឃើញដ្រូនប៉ុណ្ណាណីដបងស្មាដ្រូនរបស់សៀមដែរបងប្អូន តែប៉ិតយើង មិនឃើញចង់បុកពោះតែឃើញដ្រូនណោះចង់ឡើងប៉ុណ្ណាណីតាមប៉ិតដ្រូនគេព្រោះអីគេអឺ បាជី បាជីហ្នឹងហើយព្រោះជី លើ លើស្រូវ លើស្រូវ ចាចា អានេះអានេះជាមិនតាន់ជាស្រូវណានេះអឺដូចជាគេធ្វើអីគេ សណាប អាហ្នឹងសណាបអីក៏អីសណាបណោះ ស្រូវព្រោះ ស្រូវស្រូវព្រោះ ទៅឈ្ងុយ ហើយបានគេដកដកចេញយកមកស្ ស្រូវ ទុងភាសាទៀតត្រូវអត់ អាហ្នឹងអត់ទេអាហ្នឹងគឺគេព្រោះយកនេះហើយជាលទ្ធផលហើយ ធ្វើមលក់កើតទេ ចេះចេះស្អីយកឆ្នៃធ្វើជ្រក់បានទេ អូយ ព្រោះចេះ អត់ទេ បងប្អូនចាពិសីនេះមួយគឺថាគាត់ប៉ិនបកែឆ្នៃមានដាដៃប្រព័ន្ធហើយឆ្នៃអីក៏ចេញដែរ អត់ទេបើសិនថាចេះលោកគ្រូហើយនឹងអូនវិជ្ជការដូចថាចង់សាកអីបងដកយកមកឆ្នៃឲ្យសាកមើលកើតអត់ អត់ទេខ្ញុំខ្ញុំខ្ញុំអត់ចង់សាកទេពួកខ្លាចពុលចាឥឡូវចេះយើងនាំអារម្មណ៍បងប្អូនទៅមើលផ្សារពូពុយទាំងអស់គ្នាណោះព្រោះដោយសារយើងខ្លាចអឺមេឃចាធ្លាក់ថ្ងៃអញ្ចឹងឥឡូវម៉ោងជិតប្រាំមួយដែរយើងនាំបងប្អូនទៅមើលផ្សារពូពុយថានៅក្នុងផ្សារពូពុយមានទស្សនភាពបែបណាបន្លែផ្លែឈើអីហ្នឹងគឺគេមានច្រើនអត់អីអត់តែបងនៅហ្នឹងមានលក់សាច់ឬមួយគេអីអត់ព្រោះពេលខ្ញុំទៅកាលមុនឃើញមានតែបន្លែ អឺសាច់អត់មានទេមានតែបន្លែបើសាច់ទៅកន្លែងផ្សេងវិញបើសាច់ភាគច្រើននៅសាកបងឈូក អូគេមានដូចបើនៅសាដើមកគេមានបន្លែសាច់បោះដុំហ្មងបានន័យថាសាច់មួយដុំខាងសាច់ទៅបន្លែមួយដុំខាងបន្លែទៅ បើនៅនេះតាមអ្វីដែលបងដឹងភាគច្រើននៅសាពូពុយនេះភាគច្រើនបន្លែហ្មងវាទៅបន្លែទាំងអស់បណ្ដោយ អូ ចាផ្លែឈើអត់មានទេ ផ្សារដែលធំជាង ផ្លែឈើមាន បាត់ដំបងណា ផ្លែឈើមាននៅផ្សារនៅចិត្តនឹងដែរហ្នឹងសឹកផ្លែឈើហ្មង អាហ្នឹងគេមកស្តង់មកស្តង់ផ្សេងគ្នា ហ្នឹងហើយហ្នឹងហើយមកមកមកចំហៀងម្នាក់ អូ ចា អអត់ទេលើបងនេះថាជិះតាមផ្លូវមិញផ្សារ12ម៉ោងហ្នឹងមែនទេមែនផ្សារលក់សាច់ហ្នឹងទេ មែនទេអាសាបន្លែនោះធំជាងគេដល់ពេលផ្សារផ្លែឈើវារៀងទូចជាងអាផ្សារលក់បន្លែហ្នឹងតិច អូ កន្លែងហ្នឹងលក់សឹកផ្លែឈើហ្មង ចឹងហ៎អូខេតោះបងប្អូនឥឡូវកុំឲ្យខាតពេលយូរនាំអារម្មណ៍បងប្អូនទៅទស្សនានៅក្នុងផ្សារភូពុយទាំងអស់គ្នាតោះនេះបងប្អូនឥឡូវពួកខ្ញុំមកដល់ផ្សារបន្លែភូពុយហើយតោះឥឡូវយើងចូលខាងក្នុងចង់ដឹងថានៅខាងក្នុងមានអីគេខ្លះអូគេជិះលម៉ដឹកបន្លែទៅហោហែបងប្អូន 70000នេះចាយអស់អត់លុយច្រើនពេក ឆ្លក់ មកចេះលុយប៉ុន្មានម៉ឺនចេះសែងឯហ្នឹង នេះជះលុយប៉ុណ្នេះ ប៉ុណ្នេះម៉ឺនមើ ទិ ល ញបានអីខ្លះ មើលប៉ុន្មានម៉ឺន 70000 ពីអស់70000ចឹងស្មើនឹងអឺអឺ70,000 ឡានឡានឡាន 70,000មក ខាងនេះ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  នេះបងនេះ អូគេចង់បិទអីហ្នឹង ខ្ទឹមមានខ្ទឹមសខ្ទឹមបារាំងអីច្រើនណា ទៅខាងនោះ មិនស្អីមានទិញខ្ទឹមនេះអីអត់ ទិញទិញ មើលមើលឡៃណាច្រើន ទៅមើលខាងនោះសិនណាទៅខាងនោះសិន តើមើលឡៃណាច្រើនណាចូលម៉ានេះគេចង់បិទអឺអស់ឲ្យបងប្អូនហើយព្រោះរៀងស្ងាត់អត់សូវច្រើនដោយអាពេលរៀងថ្ងៃទេនេះមានក្រូចឆ្មាមានអីច្រើននេះមានអឺស្លឹកក្រូចមានស្លឹកក្រូចកាមេរ៉ាទៅមុនណាតំសខ្ទឹមបារាំងអីគេលក់បោះដុំនេះអឺខ្ញីនិយាយទៅដូចនៅផ្សារដើមកោបងគាត់ថាមានអារម្មណ៍ថាស្រឡះជាង ហ្នឹងឯង ធំហើយស្រឡះជាងអញ្ចឹងណា អូនេះតាពាំងឲ្យឈប់មើលសិន នេះ អូ អឺ អត់មានផងបងមានអាតាពាំងប្រិចទេបងអញ្ចឹងហ៎ ដឹងឡៃណាមានទេបងអូដៃស្តុកអូគេមានតាមរដូវកាលអញ្ចឹង អង្ខឹមបាទ ចាំខែ8ចាំមកមើលម្ដងទៀតចឹងអរគុណ អរ បង គុណបងអូចឹងដូរគូកាបាត់ហើយ នោះមានទ្រប អញ្ចឹង ឥឡូវយើងទៅមើលស្ពៃបូកូ តាយើងដើរទៅមើលមុខសិនតា ចានេះបងប្អូនធំធំមែនតើហ្មងណាអឺសម័យមើលអាពេលដែលបន្លែចូលច្រើនណាមិនដឹងចង់និយាយថាមើលទៅប៉ុណ្ណាណា អត់ទេបើមកពីម៉ោង11ផ្លូវនេះដើរអត់បានទេណា អញ្ចឹង ណែនហ្មង អញ្ចឹងហ៎ អឺហើយណែនហើយបន្លែច្រើនណាស់ ច្រើនណាស់នេះ ហ្នឹងឯង ពេលនេះធំពេកទៅមិនដឹងដើរពីណាទុកណាឯនេះបងប្អូន យើងដើរមើលសិនណាដើរមើលប្រជុំហើយចាំយើង អានោះស្ពៃបូកូនោះ ហ្នឹងហើយតែអត់យើងដើរមើលឲ្យអស់សិនណាយើងចេញមកយ៉ាប់ទិញយកទៅបណ្ដោយមិនដែរ ចាអូខ្ញុំរកទិញលក្ខក្រូចទុកឲ្យហើយតន់នេះ ដល់ទិញមួយឲ្យហើយសិនណា បងលក្ខក្រូចលក់មិន1គីឡូ55ហ៎ ចុះអត់បង យក1គីឡូបងសោះសោះហើយ លុយនេះសិនទៅកុំឲ្យនេះញញ៉ៃ អត់អីទេ ម្ដេងត្រូវការនោះ អឺអត់ទេបងតែកូនលក្ខី1គីឡូអឺលក់មិនបង អឺចងហើយហ្នឹង2000 3ដុំ55 3គីឡូ អឺ3ដុំ3គីឡូមួយដុំ1គីឡូហ៎ ចាចា ចង់យកតែមួយដុំព្រោះខាច់ស្លតអស់ មើលមកមួយដុំហ្មង1គីឡូហ្មងអា 2000 1គីឡូ2000នេះ ហ្នឹងហើយ 1500ទៅបានហើយគេលក់2000ដែរ 1500បានហើយ បាទប៉ុណ្ណឹងឯងអូនទិញអាហ្នឹងបែរឡើងស្អាតហ្នឹងអស់7000មកតែ អឺយកនេះមួយដុំហ្នឹងចាំបងចាដេក ទិញ ណា ច្រើនមែន ទិញយកចែកយកនេះហ៎យកដាំឆ្ពងអីហ៎គេប៉ុណ្ណឹង 3និង5អស់8000 នេះបង ពីបងបងឲ្យមានដឹងថានៅកន្លែងណាមានតាពាំងទីទូចអាតាពាំងផ្លិចអត់ តាពាំងផ្លិច និយាយរួមមកស្មើនេះគេរកទៅផ្ទះអស់ហើយ អញ្ចឹងហ៎ អត់តមក11 12 ចឹកខ្ទឹមស1គីឡូប៉ុន្មានបង អូលក់លក់រេទេ អូ កន្លែងនេះគេបោះដុំ ចាចាអឺក្រូចឆ្មាលក់មិន ឆ្មាខ្មែរ1គីឡូ2000អាហ្នឹង4500ទេ យក1គីឡូដែរបង 1គីឡូ2000 ខ្មែរហ្នឹងឯងមក សុំខាងមួយមកបង នេះបងប្អូន10000បានច្រើនមុខនេះ ប៉ុណ្ណាណៃបងខ្ញុំសុំថងមួយទៀតបង ទៅដាក់2គីឡូបណ្ដោយទៅ ម្នាក់មួយថងណាម្នាក់មួយថងសួរចែកគ្នា អត់អីទេបងអរគុណ បងខ្ញុំសុំថងមួយទៀតណាសុំថងមួយទៀតមកបង យកម្នាក់1គីឡូមែន ចាម្នាក់1គីឡូអានេះទូចហ៎ ចង់ទិញអាម្ទេសនេះយកទៅធ្វើធ្វើជ្រក់ អ្នកបងឲ្យលុយឲ្យហើយ នៅខ្ញុំហ៎ចាំមួយផ្លែត បានក្រូចឆ្មាខ្មែរនេះបងយករបស់ខ្ញុំខ្លះ នេះដាក់ប៉ុណ្ណឹងមកប៉ុណ្ណាប៉ុណ្ណឹងបណ្ដោយមកបង ខ្ញុំយក1គីឡូព្រោះមិញឲ្យលុយគាត់ហើយហីបង1គីឡូហ៎ យ៉ា 4គ្រាប់ទៀតណាថែមពីរបងត្រូវអី1គីឡូចាចានេះខ្ញុំឲ្យលុយមិញហាក់អស់ហើយណា ម៉ានបងអាយយគិតគិតតាមហ្នឹងណាបងអរគុណ នេះបងប្អូន ចាប់បាត់ហើយនេះរកទិញតាពាំងឥឡូវមានតាពាំងនេះ ពាំងព្រិចអឺ គិតមិនទៅ គេថាខែ8ចាំរកខែ8ទៀតតែឥឡូវនេះមួយថងនេះដឹងម៉ានអត់អឺមានកូនលខៃមាន ចាអរគុណ ស្លឹកក្រូចសើចស្លឹកក្រូចសើច1គីឡូ5000 1គីឡូប៉ុណ្ណាណៃ ទៅមកថងហ្នឹងអស់ម៉ាន 10000 អូ ក្រូចឆ្មា2000ហើយក្រូចឆ្មាខ្មែរយើងមកពីអូតាគី តា តានេះ ឥឡូវយើងដើរទៅមើល កាន់ នៅខាងមុខ ឡើងឡើងណាឡើងណីអស់តែ10000ហើយអត់អីទេអឺនេះខ្ញុំកាន់បាន យើងដើរទៅមើលនៅមុខមកជុំសិនអី តែយើងដើរទៅមើលមុខតិចអីអឺចង់ទិញស្ពៃក្តោបអីអត់ អត់ទេយើងទិញតកួន ទិញតកួនទិញតកួនទៅផ្ទះដែរលោកគ្រូចូលចិត្តស្ពៃក្តោបទិញដុតមន់ស្ពៃក្តោបនេះមានប៉េងប៉ោះអូមានបន្លែច្រើនណាស់នេះបងប្អូន ច្រើនបើមកពេលបើមកពេលពេល បងស្រី ថ្ងៃវិញណា ចង់ទិញកសក់ធ្វើជ្រក់អីអត់ ទៅសក់អីអត់ទេ អូខេនោះស្ពៃខ្មៅបើមកពេលថ្ងៃមិនទៅបង បើមកពេលថ្ងៃវាច្រើនឃើញអីវ៉ាន់អីក៏គួរឲ្យចង់ទិញដែរ ចា ហើយ ខ្វាកឯណា ខ្វាកបើនិយាយទៅបើមកពេលថ្ងៃគឺខ្វាកទិញបណ្ដោយព្រោះធ្លាប់មកពេលថ្ងៃមកទិញអីវ៉ាន់ជាមួយម៉ាក់ជាមួយម៉ែក្មេកអី ខ្ញុំ មកដល់ បើសិន ឃើញឃើញចង់ទិញឃើញចង់ទិញហ្មង ស្អីនេះអឺបើសិនជាខ្ញុំលក់ម្ហូបវិញណាអូឃើញចេះអីខ្វាកទិញ អញ្ចឹងហ៎ ណាសប្បាយទិញហ្មង ហ្នឹងឯង ហ្នឹងហើយ ហើយនៅនេះសិតភាគច្រើន អូ សិតតែបន្លែរបស់ខ្មែរ ចាមើលផ្សិតមើលផ្សិតគេលក់ សិត មិន សិតណា ទិញផ្សិតនោះទីផ្សិតលក់មិនបងអូស្អាតស្អាតនេះណោះ ហានេះហ៎ចុះតិចអត់បងអញ្ចឹងហ៎ ចាក់ខ្ទឹមក្រហមលក់រាយដែរបង1គីឡូ2500ហ៎ចាក់ខ្ទឹម យកនេះ ស មកថង 1គីឡូជារាយបង 1គីឡូ5000 ជួយមើលមើលមួយណាស្អាតជាងនេះអានេះអានេះហើយនឹងអានេះមួយណាស្អាតជាងនេះអានេះហ៎ណាអូអានេះទូងាយ អានេះទុយទុយមើលទៅតំណងឆ្ងាញ់ទេ អញ្ចឹងហ៎តា អានេះអានេះម៉ានបង មកមើលដូចគ្នា ចាខ្ញុំយកខ្ញុំខ្ញុំចាញ់អានេះចាហ្នឹង ជប់អាសិនចាំទិញឲ្យហើយសិនណាជប់អាខ្ញុំចេះ ណែបងយកធ្វើគីមជីបងអូម៉ៃមានម៉ាមកតេផ្លោកអាធំធំហ៎អត់មានទេ បងខ្ញុំសុំអឺថងមួយយកខ្ទឹមស1គីឡូ ខ្ទឹមសមួយ ខ្ទឹមសហើណាណាបានបង បងហ្នឹងអត់អីខ្ញុំដាក់បងចូលមកក្នុងហ្នឹង ចា ចាក្រហមរើនេះហ៎បងសល្អល្អតើបងណា ខ្ទឹមស1គីឡូម៉ាន 55 ហាគាត់បានទេបងណា ជិះទៅខ្ញុំយកចូល អូអានេះរៀងនេះហ្នឹងវាអត់ យក មានណា បកអូ បើចាំមានបកស្រាបកសានអត់អីទេបង នេះអានេះល្អល្អហ៎ អាហ្នឹងយើងលក់ជា អូអានឹងលក់ជាថងវិញណាបង មកថងណានៅហ្នឹង ចាបងមកថងនោះ250 អូបងស្រីអត់មានត្រូវប្រើច្រើនបើត្រូវប្រើច្រើន អាហ្នឹងមួយថងម៉ានបងអាខ្ទឹមសហ្នឹង 25000 25000ហី មិនណាចែកគ្នាពាក់កណ្ដាលហី អត់ទាំងយកយកអាហ្នឹងមួយ ចុះ ថងក៏បាន នេះដូចដូចស្អាតជាង 20000គាត់ទៅ បងអើយលក់បងចំណេញតិចដូចសាររី ចា បងស្រីមើលមើលអាណា យកយក នេះ8 ចា អាណាស្អាតជាងបង បងអាមុខក្រហមអាមុខក្រហម ខ្លាយវាខ្លាយវាអុចអុច តែខ្ទឹមនឹងចាស់ អញ្ចឹង អានេះហី អូ លក់ធូធូទៅឆាប់អស់ អូយបាយទិញនេះ1គីឡូ2000 ខ្ញុំមិនដោយសារ ចា បានខ្ទឹមសមួយថងធំមួយថងធំមានប៉ុន្មានបង5គីឡូមែន 5គីឡូបង អូហើយនេះ1គីឡូ2000 2000ចឹងហ៎បងខ្ទឹមក្រហម អរគុណ បាទនេះឃើញសម្បូរចឹងដល់ពេលបកទៅស្អាតទេណោះ នេះដាក់អានេះចូលគ្នាបណ្ដោយអានេះ នៅ1គីឡូ យ៉ា ទៅ សុំតុកបង ចិត្តគ្រប់ហើយ អូមកទេអូមកទិញអីទៀតទេ នេះប្រឡាក់ដីឯងបង ចាបង តែទៅពេលយើងឆ្លៀងទៅទឹកអីទេ មើលមើលអត់ឃើញទេទៅចេះខ្លាចវាលួយហ៎ ទៅមើលមកស្អាតទៀតទៅ អូខេតាយើងទៅខាងនោះសិនមកយើងទៅមើលខាងនោះសិននៅខាងនោះនៅនោះមិញទៅអត់មានហងអងខំមកដែរមានតែឲ្យកៅរកពីស្នួលមកវិញ អូយគេ តពាំងព្រិចហ្នឹងទិញពីស្នួលមកវិញ អូ នេះអត់ហងមានតែស្អំ អត់តកូនណាសង្ស័យនៅខាងក្រៅមាននៅ តែនេះក៏ជីអីមកខាងក្រោយវិញស្វិចតា អត់នោះ ណែ ជីដឹង ជីហ្នឹង មិនតកូនទេអី អាហ្នឹងពឹងកែបតកូននៅម្ដុំណាមានលក់អីអូ អូគេរើអស់ហើយអរគុណអីចាចាហូហូនេះតកួនបងអត់មានតកួនត្រីងៀតអស់ អស់ហើយទៅមិនទេ សែតបាត់បងប្អូនថ្ងៃនេះអឺទិញអត់បានពីរមុខ យើងមកយើងមកល្ងាចពេក តពាំងអត់ទេតពាំងព្រិចតពាំងព្រិចតខែ8ហ៎มัน អត់ មាន ទេបើសិនយើងមកថ្ងៃជានេះក៏មានដែរ អញ្ចឹងហ៎ ហ្នឹងហើយ អឺ បើសិននេះវាយប់ មួយទៀត ពេក តកួនអត់បានទេចាំតយើងថតទៀតនៅបងជប់ថតទៀតនៅ នៅនោះនៅ គាត់ដឹកទៅឲ្យយ៉ាងគាត់ថាគាត់សួរ សួរថតទៀតអត់បើថានេះគាត់ដឹកឲ្យ យើងយកទៅខ្លួនឯងឯងក៏គាត់ដឹកឲ្យ នោះឡានយើងនៅចុងហ៎ ឈើនេះ បងមកបាយយើងដែរប៉ុណ្នេះ នេះ ចឹង ប៉ុណ្នេះ បងសុំមកតេះតិចមើលអត់ដែរ ឥឡូវចេះកុំឲ្យពិបាក នេះយើងអស់ហើយយើងទិញញ៉ាំកន្លែងគាត់ទៀត តួននេះ អូទិញតកួនមួយទៀតបងតកួនណាគេលក់នៅណាអូបើ ចឹ ចឹង ងគេលក់នៅគេនេះតែគេរើបាត់ហើយ ចឹងឥឡូវសុំផ្ញើគាត់សិនណាយើងទៅ ឥឡូវនេះផ្ញើសិនណាអូខេតាយើងទៅខាងនោះសិននៅនោះមិញទៅអត់មានហងអងខំមកដែរមានតែឲ្យកៅរកពីស្នួលមកវិញ អូយគេ តពាំងព្រិចហ្នឹងទិញពីស្នួលមកវិញ អូ នេះអត់ហងមានតែស្អំ អត់តកួនណាសង្ស័យនៅខាងក្រៅមាននៅ តែនេះក៏ជីអីមកខាងក្រោយវិញស្វិចតា អូនោះ ណែ ជីដឹង ជីហ្នឹង មិនតកួនទេអី អាហ្នឹងផ្លូវកែបតកូននៅម្ដុំណាមានលក់អី អូគេរើអស់ហើយអរគុណអីចាចាហូហូនេះតកួនបងអត់មានតកួនត្រីងៀតអស់ អស់ហើយទៅមិនទេ សែតបាត់បងប្អូនថ្ងៃនេះអឺទិញអត់បានពីរមុខ យើងមកយើងមកល្ងាចពេក តពាំងអត់ទេតពាំងព្រិច តែពាំងព្រិចតខែ8ហ៎มัน អត់ មាន ទេបើសិនយើងមកថ្ងៃជានេះក៏មានដែរ អញ្ចឹងហ៎ ហ្នឹងហើយ អឺ ដោយសារនេះវាយប់ មួយ ពេក ទៀតតកួនអត់បានទេអញ្ចឹងតើយើងទៅរកទិញនៅផ្សាររាយអី បាទតែផ្សារធំអស់ ចង់បានចង់បានតម្លៃពិសេសតើយើងឆាប់បានមកដល់ពេលរៀងយូរមកដឹងថាអស់ហើយ តាយើងអញ្ចឹងទៅវិញ ចា បាទប៉ុណ្ណឹង នេះនេះ ហ្នឹងហើយប៉ុណ្នេះឯង តើឥឡូវខ្ញុំជួយកាន់មួយមកកាន់នេះ ឥ ទៅ ឡូវបើយាយយួរអានោះបងយួរនេះ អូខេមកខ្ញុំជួយយួរនេះមួយ ជួយយួរមិនកើត អានេះមក តានេះអានេះធ្ងន់ណាឥឡូវចេះមកស្អែងបណ្ដោយមក អឺនេះហ៎បងយើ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 ងថតចឹងអឺអឺចង់យួរយកសាច់ដុំអរគុណណាបងនេះបើឯង មកឥឡូវ ជួយកាន់នេះ អូខេហ្នឹងតិចទៀតប្រើឥឡូវហើយ នេះនេះគ្រាន់សំដែងទេបងប្អូនតែផុតពីកាមេរ៉ាបន្តិចណាអើគាត់ងាក ចូល សិន មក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 ដើមមក សុំសុំតិច ដើរតាមវាអត់មានអីលក់ទេ អូណូណូអីគេណូណូបន្លែគេណូណូនេះឆ្វេងដៃអ่ะកាលមុនទៅទិញខាត់ណាខាងនោះមានតាឆ្វេងដៃអ่ะអូ មានតែ ស្ដៃគូឯង ស្ដៃគូ អត់មានតគូនតិចអើយ អរប៉ុណ្ណឹងឯង បានប៉ុណ្្នឹងហើយ ស្មើនេះវាវាបានវាចោះអស់គេបិទអស់ហើយអញ្ចឹងណា ធំហ្នឹងនេះផ្សារ ធំអានេះតាពាំងព្រិចហ្នឹងឬមួយក៏មែនទេ បាទទឹកព្រៃចែ អូពាំងផ្អែមហ៎ ចា អូ ចុះយើងធ្វើបានអត់ ចង់បាន ចង់បាន តាពាំងព្រិច តាពាំងព្រិច ទឹកព្រៃអូទឹកព្រៃមីមីចែឥឡូវវាអីអឺឥឡូវវារៀងរាំងអញ្ចឹង អូចា ចុះយើងអានេះធ្វើជ្រុលបានអត់ វាទូទូដូចគ្នា នេះបើចែនេះធ្វើត្រាំទៅដូចគ្នា ទូទូដែរណា ហ្នឹង អានេះអត់មានអាបកស្រាប់ស្រាប់ទេណាបង បកថាវាថ្លៃហ៎នេះទៅ11000ទេអានេះហី អញ្ចឹង បាទ អាហ្នឹងហាងហាងហាងហ្នឹងមែនបង អឺចែអញយកធ្វើជ្រក់ ចា គ្នាមួយជាមួយអាវាងពេញហ្នឹងពួកអីពួក អញ្ចឹងហ៎ អានេះតែ10000 អត់តាពាំងផ្អែមអត់ហាងដែរហ៎ តែ11000ទេហ្នឹង ម៉ឺនគត់ទៅចឹងយកអាហ្នឹងមួយបណ្ដោយ បាទ អូ ទៅទៅហ្នឹងទៅប៉ុណ្ណឹង ចាអរគុណ ច្រើនដែរបាទ ចា ឥឡូវ អឺអានេះអឺ6គីឡូហ្នឹង អញ្ចឹងហ៎តែខ្ញុំចង់បានអានេះវិញហី បានអញ្ចឹងលេខថែម6គីឡូបានទេ មកអាណាអាណាស្អាត បាទ ជួយណែនាំតិចមកណាលក់ អត់អានេះទូទូអានេះទូទូជាងអានេះទូ សុំ ទូច្រើនជាង សុំចែកមើលតិចបានអត់បង បាទស្អាតទេ នេះចង់បានអាបែបចែកចែក បាទ វា នេះត្រេ ដាក់នេះចូលណា អូខេអូខេ បាទត្រេឲ្យ អញ្ចឹងហ៎ បាទត្រេឲ្យយកបាន មែនមួយថង10គីឡូមែន បាទអឺមួយថងយក10គីឡូដល់មកហ្នឹងតែយកបាន6គីឡូណា ចាបានអាទូទូ តាមកយកជីមកខាងក្នុងគាត់ នេះដាក់ទូទូ នេះល្អល្អនេះអូខេ គឺណាធម្មជាតិចា ចា យកមកពីណាបង បាទខាងយើងខាងខាងចិត្តភូមិព្រឹក អូនេះសើនៅបាត់ដំបងយើងឯនេះបងប្អូន ភូមិព្រឹកឯង អូទូទូណែទូទូតំណងឲ្យយកធ្វើជំនួសតាពាំងព្រិចបាននេះ អឺដូចនេះចានេះបាទនេះ អូយសុំរើតិចណាបង បាទថាខ្ញុំហូបណា ឡើងប៉ុណ្ណឹងមក10គីឡូហ្នឹង គ្រប់នៅគ្រប់នៅអត់អីបង នេះ ហេគ្រប់នៅ បាក់យូរ អូយនៅ ចាំទៅឲ្យ នេះយកទូទូច បាទច្រើនអឺអាចនេះទៅនេះអាហ្នឹងយើងធ្វើជ្រក់ធ្វើអីអាយើង នេះដាក់មកបងដាក់ក្នុងនេះ ចាចា អាជ្រក់កឡយើងអាយើងជ្រក់ គ្រប់នៅបងគ្រប់នៅ នៅតិចទៀតច្រើនណាស់ណា ច្រើនណាស់ណា ច្រើនហើយក៏ការតាពាំងហ្នឹងក៏មិនតិចគុំ អូសង្ស័យអស់មួយថងហ្នឹងហើយបានគ្រប់10គីឡូដឹងហាអានេះមិនស្ទើបានទីសង្ ធំធំលើណា ចាចាអូយលើសហើយលើសហើយលើសហើយ លើហើយ បាទ ដកធំមួយទៀតណា អឺបាទខ្វះខ្វះ ស្ទើបន្តិច ខ្វះដាក់ដាក់ហ្នឹងដាក់ហ្នឹង អញ្ចឹងណា បាទ ចា ឥឡូវយកទឹកមកដែរទៅឲ្យខ្ញុំមើល អត់ធ្វើអស់ ច្រើនពេក ធ្វើអស់អានេះច្រើនពេកមិនមើល អានេះច្រើនតែប៉ុណ្្នឹងបានទេបង បាទអត់ច្រើនចឹង មានតិចអីទៀតទេអបងតកួនស្មាននេះអស់ហើយណោះ តកួន មានតែចុងខាងនោះ អូ តែអស់ហើយណោះ អស់ហើយ អូនៅនេះអស់ហើយ ធ្វើអីគេគួរនឹងចង់បានធ្វើអីគេ អស់ហើយ ចង់យកទៅញ៉ាំស៊ុប ស៊ុបឯងស៊ុបឯពូប្រាំងក៏ធ្វើស៊ុប ចូលចិត្តចូលចិត្តញ៉ាំតកួន អញ្ចឹង អូខេ អើជួយកាន់គ្នាចែកចែកកាន់គ្នា ប្រាប់សិននេះបងប្អូនយើងអត់មានតាពាំងព្រិចទេណាដល់អញ្ចឹងយើងទិញអានេះ តាពាំងនឹងជំនួសតា តែសិនហើយអូនអរគុណ លាក់មកអត់ធ្ងន់ណា ទៅ អូបាក់ញើសខ្ចាយ ចាប់ប៉ះប៉ុណ្ណឹងទៅបណ្ដោយ ដល់បាត់ មើលឥឡូវចែកយើង 500 យើងយើងមើល70000ឥឡូវថាអឺអស់50000ចុះ50000របស់ខ្ញុំអស់12000អញ្ចឹងអស់62000 ទិញមួយបាច់យក12000ហ្នឹង 62000នេះ មួ មួយកណោ ច្រើន តាពាំងនេះមួយថងតែ10000ហ្នឹងហើយអាអានេះមួយថងតែ25000ឯណាខ្ទឹមសបានឡើង5គីឡូហើយអានេះម៉ាន 10000 នេះមួយថងតែ10000នេះណាយើងធ្វើគីមឈីលក់ចែកអ្នកភូមិញ៉ាំអត់ធ្វើចែកអ្នកភូមិញ៉ាំហើយនេះយើងអាចយកឆ្ពងម៉ានទៀតនិយាយទៅមានប្រយោជន៍ណា វ៉ាវ ស្លឹកស្លឹកក្រូចសើច1គីឡូមកឡើងប៉ុណ្ណានៃអស់តែម៉ាន 5000 5000 ម៉ាយហើយ ម្នាយអើយអូខេបងប្អូនតោះយើងជួបគ្នាត្រឹមប៉ុណ្នេះហើយចាំមើលវីដេអូក្រោយនេះខ្ញុំនឹងបង្ហាញជូននៅអីដែលប្លែកៗតទៀត បាទ បាយបាយតោះទុកនេះឲ្យហ្មងបង